សួស្តីអស់លោកអ្នកនាងមកកាន់ឆានែល YouTube MRTT នៅពេលនេះខ្ញុំសូមជូននូវព័ត៌មានសិល្បៈសម្រាប់ព័ត៌មានទី1នេះដែរគេដាក់ចំណងជើងថាសុកពិសីទទួលស្គាល់ថាខ្លួនឯងចាស់ដារ៉ាចម្រៀងស្រីជួមុខប្រចាំត្រណុំ Sunday សុកពិសីកំពុងជោគជ័យខ្លាំងលើវិថីដែលខ្លួនដើររាប់ឆ្នាំមកនេះប៉ុន្តែអ្វីដែលធ្វើឲ្យអ្នកគ្រប់គ្រងភ្ញាក់ផ្អើលស្រាប់តែនាងលើកឡើងថាខ្លួនបានវិវត្តខ្លាយជាមនុស្សចាស់ហើយដោយចាស់ទាំងចិត្តនិងគំនិតទៀតផងបង្ហាញរូបភាពនៅតែចាស្រស់សុខពិសីបានទម្លាយនៅអារម្មណ៍ចាស់ទុំដោយសម្ដីថារឿងជាច្រើនបានបង្រៀនឲ្យខ្ញុំដឹងថាការប្រើប្រាស់ពេលវេលាឥតប្រយោជន៍ច្រើនធ្វើយើងខាតបង់ឱកាសដ៏សំខាន់ដោយមិនដឹងខ្លួនយេខ្ញុំចាស់ចិត្តចាស់គំនិតហើយភ្លាមនោះក៏ត្រូវមានអ្នកគ្រប់គ្រងលើកឡើងដល់និយាយលេងសើចថាចង់បានប្តីហ្មងអាយដលចាចឹងទី1ដែលតាក់ទងទៅនឹងសុខពិសីក៏បានបង្ហោះថាគាត់ចាស់ចិត្តចាស់គំនិតហើយឡើយនឹងចាចាចឹងចាស់ចិត្តចាស់គំនិតមែនតែរូបសម្រស់របស់គាត់នឹងគឺនៅតែស្រស់ស្អាតកាន់តែក្មេងចឹងវ័យណាចាសម្រាប់ព័ត៌មានជាបន្តទៀតចាគឺដាក់ចំណងជើងថាដួងមនេចចានឹងបត់ត្រូវគេថាសំនៅក្នុងឈុតមួយនេះទោះបីជាមានវ័យខុសឆ្ងាយគ្នាដោយបងប្អូនក៏ដោយថ្មីៗនេះតារាសម្ដែងស្រីដួងមនេចនឹងបត់ហាក់ដូចជាទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពេញបណ្ដាញសង្គមតែម្ដងលើទំនាក់ទំនងស្នេហាដ៏ផ្អែមល្ហែមរបស់ពួកគេទាំងពីរលើពីនេះមនេចនឹងគូស្នេហ៍ខុសចំនួនរូបនេះតែងតែបង្ហាញពីសកម្មភាពស្អិតរមួតនិងមើលទៅស្វីតស្វីតគួរឲ្យច្រណែនអ្វីដែលពិសេសស្រាប់តែការពីប៉ុន្មានម៉ោងមុននេះដួងមនេចនឹងបត់បង្កភាពញាក់ផ្អើលយ៉ាងខ្លាំងដល់ទស្សនិកជនតាមរយៈរូបភាពប៉ុន្មានសន្លឹកក្នុងឈុតសម្លៀកបំពាក់ជាកូនកំឡោះក្រមុំយ៉ាងសមសួនទាំងពីរនាក់ក្នុងនោះដែរតារាស្រីមុខស្រស់នោះបានស្ថិតក្នុងរ៉ូវេពណ៌សថែមទាំងមានការផាត់មុខយ៉ាងស្រស់ស្អាតឈរកាន់ដៃជាមួយតារាប្រុសវ័យក្មេងស្រស់សង្ហាបត់ដែលមើលទៅមិនដឹងពីកម្រិតអាយុក៏ខុសគ្នាឆ្ងាយព្រមទាំងមានភាពសមគ្នាយ៉ាងខ្លាំងយ៉ាងណាមិញមហាជនចានៅតែមានមន្ទិលសង្ស័យដោយមិនដឹងថាគូស្នេហ៍មួយគូនេះពិតឬក៏យ៉ាងណានោះទេចានៅតែមានអ្នកខ្លះគិតថាគ្រាន់តែជាការសម្ដែងមិនមែនជាគូស្នេហ៍ពិតទេណាចាចាអញ្ចឹងនៅខ្ញុំក៏សូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាគេលេចមកមើលតារាកូរ៉េវិញម្ដងចាអញ្ចឹងព័ត៌មានមួយនេះដែរគឺដាក់ចំណងជើងថាហ៊ីយុនអែចាស់គឺត្រូវបានគេរិះគន់សម្រាប់ការស្លៀកសម្លៀកបំពាក់មិនសមរម្យឡើងលើឆាកចាត្រូវបានគេថាមិនថ្លៃថ្នូរចាមហាជនកូរ៉េខាងត្បូងមួយចំនួនបានបង្ហាញអារម្មណ៍មិនសប្បាយចិត្តចំពោះជម្រើសសម្លៀកបំពាក់ដែលតារាចម្រៀងតូលហ៊ីយុនអែស្លៀកពេលឡើងសម្ដែងក្នុងកម្មវិធីច្រៀងមួយនៅទីក្រុងស៊ីអ៊ូលកាលពីថ្ងៃអាទិត្យតារាសិចស៊ីរូបនេះបានពាក់អាកាពណ៌ការឈូកនិងខោខ្លីដែលជាឈុតនឹងអាវដែលនាំឲ្យមហាជនមួយចំនួនប្រើពាក្យមិនខ្លីថ្នូរពណ៌នាលើហ៊ីយុនអាហើយមើលទៅឆាកតារារូបនេះគឺបានបញ្ចេញនូវអាកប្បកិរិយាស្រីស្រាវទៀតផងមតិជាច្រើនគឺបានវាប្រហាថាហ៊ីយុនអាចង់បានចំណាប់អារម្មណ៍ខ្លាំងពេកដោយមិនខ្វល់ថាសម្លៀកបំពាក់របស់ខ្លួនសិចស៊ីជ្រុលហើយការសម្ដែងនេះមិនសមរម្យចំពោះកុមារដែលស្ថិតក្នុងចំណោមទស្សនិកជនមានអ្នកខ្លះយល់ថាផលិតកម្ម Pi Nation ដែលជាចម្រុះថ្មីរបស់ហ៊ីយុនអាអាចណែនាំឲ្យនាងទៀមទាការចាប់អារម្មណ៍តាមវិធីនេះចា៎ចា៎លោកអ្នកអាចមើលសម្លៀកបំពាក់ដែរហ៊ីយុនអាបានស្លៀកនេះហើយដែលធ្វើឲ្យចា៎ fan ជាច្រើននេះគឺគាត់ចាំមិនគ្រប់ត្រនោះទេចាព្រោះស្លៀកពាក់សិចស៊ីជ្រុលចានៅពេលឡើងសម្ដែងលើឆាកចាសម្រាប់ឯព័ត៌មានចុងក្រោយនេះវិញគឺតកតងទៅនឹងស៊ូលីចាតារាកូរ៉េដដែលនឹងគឺបង្ហោះរូបឈុតហែលទឹកត្រូវបានគេរិះគន់និងសរសើរក្នុងពេលតែមួយស៊ូលីដែលជាអតីតសមាជិកក្រុម FX បានបង្ហោះរូបដ៏សិចស៊ីក្នុងឈុតហែលទឹកនៅក្នុងគណនី Instagram របស់ខ្លួនកាលពី2ថ្ងៃមុននាងបានថតរូបមើលទៅគឺដូចជាកូនក្មេងកំពុងលេងទឹកដែលមានទឹកមុខស្រងោចស្រងាត់ទន្ទឹមនឹងការបង្ហោះរូបសិចស៊ីនេះដែរនាងក៏ទទួលបានការរិះគន់និងការកោតសរសើរពីអ្នកគាំទ្រមតិមួយចំនួនទៀតបាននិយាយថានាងពិតជាស្អាតណាស់នៅក្នុងឈុតសម្លៀកបំពាក់មួយនេះអ្នកខ្លះក៏បានខមមិនមាក់ងាយនាងតាមរយៈការបញ្ចេញមតិរីឯអ្នកផ្សេងទៀតគឺរិះគន់ថានាងមើលទៅដូចជាអ្នកញៀនថ្នាំយ៉ាងណាមិញអ្នកគ្រប់គ្រងនៅតែបន្តការគ្រប់គ្រងនិងសរសើរថានាងស្អាតព្រមទាំងបានលើកទឹកចិត្តដល់នាងឲ្យបន្តធ្វើនៅអ្វីដែលខ្លួនស្រឡាញ់ចា៎ចា៎ខ្ញុំក៏សូមបញ្ចប់រឿងរ៉ាវព័ត៌មានសិល្បៈទៅតាមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់